សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃប្រហោះទី3ខែវិច្ឆិកាត្រូវជាថ្ងៃ10កើតខែកដិកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566គ្រិស្តសករាជ2022ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃក្រមយុវជនខ្មែរថាវរៈនិងកញ្ញាសេងធីរីរួមគ្នាធ្វើយុទ្ធនាការធ្វើពហិការបង្អត់អាហារមួយសប្តាហ៍ទាមទារឲ្យមានការដោះលែងលោកសខេងជំរុញឲ្យក្រុមហ៊ុនឯកជននិងស្ថាប័នរដ្ឋធ្វើតេស្តរោគសារជាតិញៀនមុនទទួលយកមនុស្សចូលបម្រើការងារក្រុមអ្នកឃ្លាំមើលសង្គមជំរុញឲ្យអ្នកនយោបាយខ្មែរនាំគ្នាស្នើប្រធានាធិបតីសហរដ្ឋអាមេរិកឲ្យជួយជំរុញស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញក្រុមហ៊ុន Facebook លុបចោលការផ្សាយពាណិជ្ជកម្មនយោបាយរបស់លោកហ៊ុនសែនចំនួន15ដែលចំណាយលុយជាង$30,000សហរដ្ឋអាមេរិកសកម្មជនបកសង្គ្រោះជាតិចាត់ទុកចំនួនរវាងក្រុមប្រឹក្សាសង្កាត់អូចាមកពីបកទាំងពីរគឺបំផ្លាញផលប្រយោជន៍ពលរដ្ឋនៅមូលដ្ឋានតុលាការក្រុងភ្នំពេញបើកសវនាការសំណុំរឿងស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកនៅថ្ងៃទី22ខែវិច្ឆិកាសហភាពសហជីពកម្ពុជាខកចិត្តដែលតុលាការបដិសេធមិនអនុញ្ញាតឲ្យលោករងឈុនធ្វើដំណើរចេញក្រៅប្រទេសបទវិភាគវត្តមានលោកโจ Biden នៅប្រទេសកម្ពុជានិងគឺសហរដ្ឋអាមេរិកគួរមើលកម្ពុជាឡើងវិញតើអាចមានជាបញ្ហាចំនួនពិតប្រាកដរួមនឹងកម្មវិធី Idea Talk ជាបន្តទៅទៀតនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដាក្រុមយុវជនខ្មែរថាវរៈចំនួន6នាក់គឺកញ្ញាសេងធីរីដែលកំពុងជាប់ឃុំនៅពន្ធនាគារខេត្តព្រះវិហាររួមគ្នាធ្វើយុទ្ធនាការធ្វើពហិការបង្អត់អាហារខ្លួនឯងរយៈពេលមួយសប្តាហ៍ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022ដើម្បីទាមទារឲ្យតុលាការដោះលែងកញ្ញាសេងធីរីឲ្យមានសេរីភាពឡើងវិញក្រុមយុវជនទាំងនោះបានបង្ហោះព័ត៌មានអំពីយុទ្ធនាការបង្អត់អាហារខ្លួនឯងលើបណ្ដាញសង្គមកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022ដោយសរសេរថាពួកគេទាំង6នាក់នឹងបង្អត់អាហារខ្លួនឯងរយៈពេល7ថ្ងៃ7យប់ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022លោកស្វាយសំណាងយុវជនម្នាក់ក្នុងចំណោម6នាក់បានឲ្យដឹងថាក្នុងរយៈ7ថ្ងៃនេះក្រុមយុវជននឹងមិនទទួលទានអាហាររឹងដូចជាបាយនិងផ្លែឈើឡើយដោយគ្រាន់តែបរិភោគទឹកនិងភេសជ្ជៈផ្សេងៗប៉ុណ្ណោះសមាជិកខ្មែរថាវរៈមួយរូបទៀតគឺកញ្ញាឈឿនតារាវីបានបង្ហោះសារនិងរូបភាពដោយសរសេរថាការតស៊ូមតិរបស់ពួកគេនេះគឺដោយបារម្ភអំពីសុខភាពនិងសុវត្ថិភាពរបស់កញ្ញាសេងធីរីដែលកំពុងជាប់ពន្ធនាគារក្នុងខេត្តព្រះវិហារជាប់ព្រំប្រទល់ប្រទេសថៃកញ្ញាតារាវីអះអាងថាក្រុមរបស់កញ្ញាទាំងអស់គ្នានឹងចាប់ផ្ដើមធ្វើយុទ្ធនាការបង្អត់អាហារជាមួយកញ្ញាសេងធីរីរយៈពេលមួយសប្តាហ៍ដើម្បីស្នើទៅតុលាការឲ្យដោះលែងរូបគាត់ក្រុមកញ្ញាទាំងអស់គ្នាបានមានក្តីបារម្ភអំពីសុខភាពនិងសុវត្ថិភាពរបស់កញ្ញាសេងធីរីក្រោយពីជាប់ពន្ធនាគារអស់រយៈពេល152ថ្ងៃមកនេះលោកជួងជូងីមេធាវីការពារក្តីឲ្យកញ្ញាសេងធីរីបានលើកឡើងថាកូនក្តីរបស់លោកពិតជាបង្អត់អាហារដើម្បីទាមទារយុត្តិធម៌សម្រាប់ខ្លួនគាត់ពិតមែនលោកថាដើមចំដែលនាំឲ្យកូនក្តីរបស់លោកបង្អត់អាហារគឺដោយសារតែគាត់មានអារម្មណ៍ប៉ះពាល់ផ្លូវចិត្តដោយសារតែការចោទប្រកាន់និងការឃុំខ្លួនគាត់ដោយពុំមានកំហុសលោកជួងជូងីបន្តថាលោកស្នើទៅតុលាការឲ្យទម្លាក់ចោលការចោទប្រកាន់និងដោះលែងកូនក្តីរបស់គាត់ឲ្យមានសេរីភាពវិញដោយហេតុថាកូនក្តីមិនបានធ្វើអ្វីខុសដោយការចោទប្រកាន់នោះទេរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនផ្ដល់យោបល់ដល់ក្រមយុវជនខ្មែរថាវរៈថាមានតែស្វែងរកភស្តុតាងដោះបន្ទុកនិងចូលរួមតាមនីតិវិធីតុលាការទេដែលអាចជួយការពារកញ្ញាសេងធីរីបានលោកបន្តថាការធ្វើពហិការបង្អត់អាហារខ្លួនឯងបែបនេះមិនអាចជួយតាមផ្លូវច្បាប់បានឡើយមន្ត្រីជាន់ខ្ពស់នៃក្រសួងយុតិធម៌រូបនេះថ្លែងថាយុទ្ធនាការបង្អត់អាហារនេះគ្រាន់តែជាវិធីសាស្ត្រដើម្បីទាមទារការចាប់អារម្មណ៍និងបិទបាំងនៅកំហុសដែលខ្លួនបានប្រព្រឹត្តតែអត់មានឥទ្ធិពលអ្វីលើតុលាការដែលជាស្ថាប័នអនុវត្តច្បាប់នោះទេកញ្ញាសេងធីរីដែលមានសញ្ជាតិអាមេរិកនិងជាមេធាវីអន្តរជាតិត្រូវបានលោករស់ពិសិដ្ឋចៅក្រមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2022ផ្ដន្ទាទោសដាក់ពន្ធនាគាររយៈពេល6ឆ្នាំអំពីបទញុះញង់និងរួមគំនិតក្បត់ក្រៅពីកញ្ញាសេងធីរីចៅក្រមជំនុំជម្រះក៏បានផ្ដន្ទាទោសថ្នាក់ដឹកនាំនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយចំនួន50នាក់ផ្សេងទៀតដាក់ពន្ធនាគារចន្លោះពី5ទៅ8ឆ្នាំក្រោមបទចោទ
បទចោទដូចគ្នាជុំវិញការប្រកាសជំហរគាំទ្រការធ្វើមាតុភូមិនិវត្ត9វិច្ឆិការបស់លោកសំរងស៊ីក្រោយការប្រកាសសាលក្រមមួយថ្ងៃនៅថ្ងៃទី15ខែមិថុនាឆ្នាំ2022សមត្ថកិច្ចរាជធានីភ្នំពេញបានបញ្ជូនកញ្ញាសេងធីរីចេញពីពន្ធនាគារព្រៃសររាជធានីភ្នំពេញទៅឃុំខ្លួននៅពន្ធនាគារខេត្តព្រះវិហារក្រោមហេតុផលថាដោយសារបារម្ភពីការប៉ះពាល់ដល់សន្តិសុខក្នុងពន្ធនាគាររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជំរុញឲ្យគ្រប់ស្ថាប័នរដ្ឋនិងក្រុមហ៊ុនឯកជនទាំងអស់ឲ្យធ្វើតេស្តរោគសារជាតិគ្រឿងញៀនលើមនុស្សមុនទទួលយកពួកគេចូលបម្រើការងារខណៈអ្នកប្រើប្រាស់គ្រឿងញៀននៅប្រទេសកម្ពុជាបានកើនឡើងកាន់តែខ្លាំងក្នុងពិធីសុពោតដាក់ឲ្យប្រើប្រាស់អគារសិក្សានៃវិទ្យាល័យមួយក្នុងស្រុកបាណន់ខេត្តបាត់ដំបងកាលពីព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងថ្លែងថាក្រុមហ៊ុនឯកជននិងអ្នកគ្រប់គ្រងតាមស្ថាប័នរដ្ឋទាំងអស់ចាំបាច់ត្រូវតែធ្វើតេស្តរោគសារជាតិគ្រឿងញៀនលើពួកគេជាមុនសិនមុននឹងសម្រេចទទួលយកមកធ្វើការក្នុងក្រុមហ៊ុននិងស្ថាប័នរបស់ខ្លួនលោកបន្តថាប្រសិនបើធ្វើតេស្តហើយរកឃើញពួកគេមានសារជាតិគ្រឿងញៀននៅក្នុងខ្លួននោះលោកថាដាច់ខាតមិនត្រូវទទួលយកពួកគេឲ្យចូលបម្រើការងារនោះឡើយលោកសខេងបញ្ជាក់ថាអ្នកត្រូវតែឆ្លងកាត់ការធ្វើតេស្តរោគសារជាតិគ្រឿងញៀនអំឡុងពេលអ្នកដាក់ពាក្យសុំចូលបម្រើការងារជាអ្នកបើកបររថយន្តតាមក្រុមហ៊ុនឯកជនជាអ្នកបម្រើការងារតាមភោជនីយដ្ឋានជាអ្នកបម្រើការងារតាមសន្តាគារជានគរបាលជាមន្ត្រីរាជការនិងជាគ្រូបង្រៀនជាដើមចំណែកអ្នកបើកបររថយន្តក្រុមហ៊ុនឯកជនវិញលោកថាមិនត្រូវធ្វើតេស្តតែពេលដាក់ពាក្យសុំបម្រើការងារនោះដោយថាពួកគេត្រូវធ្វើតេស្តជាប់ជានិច្ចតាមកាលកំណត់ក្រោយពួកគេបានចូលបម្រើការងារលោកបន្តថាច្បាប់ស្តីអំពីការត្រួតពិនិត្យគ្រឿងញៀននឹងត្រូវធ្វើវិសោធនកម្មដើម្បីបញ្ចូលចំណុចអំពីការធ្វើតេស្តរោគសារជាតិគ្រឿងញៀនលើមនុស្សទាំងអស់ដែលដាក់ពាក្យសុំចូលបម្រើការងាររដ្ឋឬការងារក្រុមហ៊ុនឯកជនលោកសខេងស្នើទៅរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកកើតរិទ្ធរៀបចំធ្វើវិសោធនកម្មលើច្បាប់ស្តីអំពីការត្រួតពិនិត្យគ្រឿងញៀននិងច្បាប់ស្តីអំពីចរាចរណ៍ផ្លូវគោកដោយហេតុថាការធ្វើវិសោធនកម្មច្បាប់ទាំងពីរនេះគឺដើម្បីទប់ស្កាត់គ្រឿងញៀននិងការការពារកូនខ្មែរកុំឲ្យផុងខ្លួនក្នុងគ្រឿងញៀនកាលពីថ្ងៃទី10ខែតុលាឆ្នាំ2022លោកសខេងថាបច្ចុប្បន្ននេះប្រទេសកម្ពុជាបានក្លាយជាកន្លែងដែលជនខិលខូចប្រព្រឹត្តអំពើល្មើសគ្រឿងញៀនលោកអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធនិងពលរដ្ឋទាំងអស់ត្រូវរួមគ្នាបង្ការនិងទប់ស្កាត់បទល្មើសនេះឲ្យបានជោគជ័យខណៈវិបត្តិគ្រឿងញៀននេះក៏ជាឫសគល់ដែលនាំឲ្យអន្តរជាតិដាក់ប្រទេសកម្ពុជាក្នុងបញ្ជីប្រភេទរហូតដល់សប្តាហ៍នេះសេចក្តីរាយការណ៍ពីអង្គការភ្នាក់ងារអង្គការសហប្រជាជាតិដើម្បីប្រយុទ្ធប្រឆាំងនឹងឧក្រិដ្ឋកម្មគ្រឿងញៀនហៅកាត់ថា UNODC ចេញផ្សាយកាលពីខែមិថុនាឆ្នាំ2021ថាប្រទេសកម្ពុជាគឺជាគោលដៅនៃក្រុមឧក្រិដ្ឋជនប្រើប្រាស់សម្រាប់ចរាចរណ៍គ្រឿងញៀនផលិតនិងចែកចាយបន្តលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះជាកម្មវិធី Idea Talkសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះវាគ្មិនរបស់យើងមានលោក John Briscoe បេក្ខជនតំណាងរាស្ត្រសហព័ន្ធខាងបកសាធារណរដ្ឋមណ្ឌល42នៃរដ្ឋ California
លោកនឹងចូលរួមពិភាក្សាលើប្រធានបទស្ដីអំពីថាតើការបោះឆ្នោតពាក់កណ្ដាលអាណត្តិហៅថា midterm ពលរដ្ឋអាមេរិកាំងជ្រើសរើសបកឬគិតរឿងអតិផរណាយើងខ្ញុំនឹងបន្តកិច្ចសភានេះជាភាសាអង់គ្លេសហើយនឹងព្យាយាមបកប្រែខ្លះជូនលោកអ្នកនាងនៅគូលដែលលោកមានប្រសាសន៍ដោយសារកម្មវិធីយើងមានពេលកំណត់នោះបាទហើយយើងខ្ញុំសូមអធិស្ឋានបើប្រសិនណាជាការបកប្រែជាខ្មែរមិនបានអស់សេចក្តីទាំងស្រុងGood morning Mr. Briscoe thank you for coming on our program today Chum Rep Surបាទជំរាបសួរបាទសូមអរគុណបាទជំរាបសួរបាទ Good morning to you before I begin my question I'd like to make a brief introduction about you as a candidate for the US Congressional District 42nd in California Mr. Briscoe is Vice President of the Ocean View School District Board of Education. His career ranges from working as a broker and an asset property manager with Crestview Property Management. He is running as U.S. Congress for the 42nd District, Congressional District, seat against Robert Garcia, a Democrat and former mayor of Long Beach. My first question to you, Mr. Briscoe, what made you think you can beat your opponent in a heavily Democratic district? I'm pleased and proud to say that I am on the final ballot because Democrats and independents voted for me 5-1 to be here in November. I represent the entire community, not just a small special interest group in downtown Long Beach. I represent not just Democrats, I represent everybody in the community. I'm the family man. I've been married for 47 years. I go to church every Sunday. I am a father. I have children. I'll be a grandfather coming up November 15th. I'm very proud and happy about that. I represent the district. To answer your question, I represent the whole district, all Democrats, all independents and Republicans, everybody. And I do that better than my opponent, who focuses on a narrow, tiny band of special interest people and only talks to Democrats. I talk to everybody. Thank you. Your opponent, former Long Beach Mayor Robert Garcia, was endorsed by California Governor Gavin Newsom, Senator Alex Padilla, and California Attorney General Rob Bonta, according to a report in the Press Telegram on October 17. Mayor Garcia has well over $1 million for his campaign, $1 million for his campaign, and you have just under $250,000 on hand. Do you think you can win the race to replace the popular retiring Congressman Alan Lowenthal? Of course. Alan Lowenthal was popular, but he's retired. He's gone. Yes, and now he's going to retire. A special interest candidate. The answer is yes. I won my primary. I ran against 6 Democrats in a heavily Democrat district, and the Democrats put me on the ballot in November, and the independents, and that's who I represent. So the money is important. The way I'll win is by being on Cambodia TV, speaking to the Hispanic community. The district is 50% Hispanic. My life, my background is immigrant. My mom's parents, my mother's parents were both immigrants. My mother didn't speak English until she was 4 years old. Right. My father's side came up from Mexico, across the border from Baja California, to immigrate to the U.S. I know the immigrant experience. I grew up with grandparents who had very heavy accents. That's not something most Americans have had. So I'm here to represent the district. I'm here to campaign and talk to the community directly. I would like to help make it clear this 42nd district includes everybody, please, in Long Beach, Signal Hill, Lakewood, Downey, Bellflower. Please tell your family about John Briscoe, about me. John Briscoe, vote for John Briscoe for U.S. Congress in those cities, Bell Gardens and Huntington Park. Vote for John Briscoe. When you sit down at the dinner table, say, John Briscoe is on the ballot. He represents everybody in the district. Vote for John Briscoe. The way I'll win is by the Cambodian community turning out to vote. And they need to vote for John Briscoe, for me. All it takes to be the congressman to represent everybody in the district
is 50% plus one vote. I need you to be the Cambodian community, please. Be that one vote that puts us over to a representation that looks like everybody. You have been in races for congressional districts since 2018 against Representative Alan Lowenthal. In a June 2022 poll, you trail your opponent in multiple digits, 26% to 46%. Have you been, been able to close the gap? Yes. In 2018 and 2020, I had 38% of the vote, and the very popular Alan Lowenthal had the rest of the vote in the final election. I beat everybody in the primaries. I did not beat the incumbent. Alan Lowenthal was legendary in the district. He had had long-term elected experience in the California state legislature. He's gone. So we don't care about Alan Lowenthal. This is the election now and today. So in the primary, only 16% of the voters turned out to vote in June this year. In that election, I earned 29% of the vote, and my opponent earned 44% of the vote, with his downtown Long Beach special interest group coming out and voting for him very strongly. I will win this election when the rest of the electorate, when more than 16%, when the Cambodian community shows up to vote. John Briscoe for U.S. Congress in all those cities, Bellflower, Downey, Long Beach, Signal Hill. Please get out and vote, because nobody voted. The Cambodian community did not show up to vote in June. Nobody showed up to vote. I need you to vote, and I will win when the Cambodian community shows up to vote. Mail that ballot in today, drop it off, go to the polling place and vote. Your 42nd district, or District 42, Congressional District 42, was recently established, I don't know, because of the gerrymandering or for whatever reason, is, however, predominantly Democratic, ethnically diverse, with about 40% Hispanics to 46% whites, and a little more than 11% Asian, Blacks, Native Americans, and Pacific Islanders combined are about 8%, according to a 2020 U.S. Census. Your message to voters is focused on high prices, but gasoline prices are coming down slowly but steadily across the country. What is your most appealing message that will change voters' minds to elect you? Please don't be offended, my Cambodian friends, but on my ballot statement, which I obtained with special permission from the Registrar of Voters, the first line on my ballot statement when you go read about me is the prices are too damned high. The prices are too damned high. We have 10% inflation. 10% inflation. We cannot live with that. 10% inflation means in 5 years, everything costs twice as much. This is horrible. It's a disaster. It's especially a big disaster for the Cambodian community, where we have Cambodian members in Lakewood, Long Beach, Downey, and Bellflower, who came here many years ago, are U.S. citizens, married, worked hard, and retired, and are living on retirement savings and Social Security. When you have inflation at 10% and you live on a fixed income, my Cambodian senior friends who are retired are going to be out of money. You're going to be out of money, my Cambodian friends in the Cambodian community, with the 10% Biden inflation and the 10% inflation caused by Congress. Congress is where the money is spent. And it was this Congress, including Alan Lowenthal, who voted for our unbelievable expenditures. And that's causing the prices to go up, and it's causing my Cambodian retired friends to not have enough money to do. A bag of groceries that cost $200 a year ago now costs $300. Vegetable oil is up 60%. 60%. And as we know, $7 gasoline. I would disagree. The claim that the gas prices are coming down is incorrect on two reasons. One is that that's a statement made by the President of the United States where they changed the measurement. This is going to be academic, where they used a mode instead of a mean average price, which made it look a lot better. It's a lie. The claim that gas prices have dramatically come down is a lie, one. And two, the gas prices came down a few pennies because the president sold off our strategic reserve. He gave away the family treasury to make the prices come down before the election. This is not good policy. It's a bad idea.
Okay. I pump gas for my cars twice a week, so I know the price is coming down, at least in Virginia. Do you have a plan to tackle this inflationary economy? And thank you for saying that. We live in California. California has the highest gas prices in the nation. I just paid $7 a gallon. I have a diesel vehicle, $7 a gallon for my fuel. And the rest of the country lives without the California excess taxes and other regulations. So it's in the 42nd Congressional District, fuel prices are a disaster. The plan to bring inflation down is to stop doing what made inflation go up in the first place. Inflation is up because the government is spending money it doesn't have. The government is spending money that's not there. They print money to pay off all of their special friends and special projects, and that puts more money in the economy. So there's more money chasing the same number of goods, and the prices go up 10% a year. Prices up, and it looks like it's going to continue to go up more. So my plan is to stop the spending. We can't be spending money on so-called Inflation Reduction Acts where there is no inflation reduction, and all it is a giveaway to special interests for special projects that don't benefit the people, because the people are benefited by 2% inflation, not 10% inflation. So the biggest plan I have is I'm not going to vote for spending like that. It's a disaster. Speaking of spending, you were quoted as being critical of President Joe Biden for signing bills for an investment package to deal with climate change and health and the Inflation Reduction Act in hundreds of billions of dollars that most Americans agree would help the country. Why did you object to a popular federal plan that helps the American people? Free money is always popular. The problem with free money is when you have other people's money and you run out and you spend it all, then your popularity goes away. So spending my money to give away and printing money to give away is not a solution. I'm opposed to the so-called Inflation Reduction Act because it was a lie for the name of it. It was the Inflation Spend More Money Act to give everybody here a 10% inflation. I'm most concerned about my older Cambodian friends who are having a difficult time with a small savings that they saved up while they were working and Social Security. The president claimed that he increased Social Security. The president didn't increase anything. It's the law. Social Security has to go up to catch up with inflation. And Social Security next year is going up 8%. Yeah. Well, here's the problem. If inflation is 10% and the Social Security only goes up 8%, you're 2% behind the 8 ball. And you don't make up any of the money as it reached 10%. You're still behind. So the whole inflation game isn't about increasing everybody's wages. The president said this at a podium. I heard him say in the speech, he said, inflation is good. No, it's not. The president said, Joe Biden said, inflation is good. Everybody gets a raise. No. And young people, Cambodian community young people, please listen. None of you are getting 10% raises. Who gets a 10% raise? And that's what inflation is. If you don't get 10% raises, you're behind. You have lost money. The money you have buys less. I'm going to stop that. We're going to stop the activities, the ridiculous Inflation Reduction Act spending, to get back to a sound basis for our economy and stop the inflation. Okay. Speaking of Social Security benefit, would you agree, for the record, would you agree with two senators, Rick Scott from Florida and Johnson from Wisconsin? They said that they are talking about doing away with some Social Security benefit to our retirees, for millions of American retirees. Do you agree with these ideas? Why don't just leave Social Security alone? Social Security was put in place when men used to die at age 65. In fact, that was the retirement age. It was really sad. You could start collecting Social Security when you died. Today, the average man lives to be 82 to 84 years old. In response to that, the benefits for Social Security don't need to be reduced, don't need to be and Medicare and Social Security are the single biggest budget item in the federal budget.
So what has to happen with those is the age to obtain them. I'm sorry, younger people, but you're living forever. The age to obtain benefits needs to be increased gradually from 67 to 70 years old. And Johnson is the senator from Wisconsin is a Republican, and the other gentleman you mentioned, that there have to be changes. The benefits don't have to be reduced, and we should continue with what they are, because everybody paid, including me, I paid into Social Security, Sure. although I don't get Social Security. No, the change has to be the age to receive benefits increasing over time. Okay, I like to move from these inflations, discussions, and also the social security issues. Most naturalized citizens of immigrant and refugee parents fear they are losing democracy due to rising extremism from certain groups in your political camp, the GOP. What is your message to them to allay such fears? My message is about John Briscoe. That's me. John Briscoe is running for Congress. John Briscoe represents everybody in the district, especially the Cambodian community. And my focus isn't on oddball people in other parts of the country. My focus is on the Cambodian situation. There's only 30 million people that live in Cambodia. Cambodia is a very small country in the overall world of things, and yet it's a very important country. There's more people from Cambodia that live in Long Beach than anywhere else on the face of the earth. Please vote for John Briscoe, my Long Beach and Signal Hill friends, and Lakewood friends. John Briscoe for Congress. So the Cambodian situation in Cambodia is a very difficult one because China has their Belt and Road program. I'm sure everybody knows about that, where they're taking their billions and billions of dollars and putting it into countries all over. They've built a port in Cambodia. It's a shipping port. No, it's not a shipping port. Yeah, it's a liar, pants on fire military port. What China is doing is loaning countries money to governments who sign these bills, and then they're going to come back and expect to be repaid that money for the infrastructure they built. And the Cambodia situation is a very big concern of mine with that port being built by China, sticking their finger into Cambodian politics, the communist Chinese who want to take over the world. Oh, how about the fishing in the ocean? Chinese giant factory fishing ships come over and harvest everything in sight and leave not much for the local Cambodian fishermen. Those are things I'm concerned about. And in Congress, I will work to support Cambodian interest to stay an independent, free country, the free country of Cambodia of 30 million people. Even though that's a small number in the world, it's a very important number to Cambodians and my Cambodian friends in Long Beach and Lakewood and Signal Hill. Yes, you are right. That's an unfortunate situation, but that's what our government, meaning the Cambodian government, choosing to do is to side with China, to embrace China, and to kind of distance itself from the United States. Okay. Well, I have a saying, and if it's too good to be true, it probably is. If it's too good to be true, it probably is not true. And when China comes in with a big bucket of money to build a shipping port, a military port, it's too good to be true. It's not true. It's not free. And somebody's going to have to pay for that or stand up for Cambodian rights to remain a free country. Okay. President Biden is expected to visit Cambodia this month from the 12th to the 13th to join the Europe-ASEAN meeting by the end of the year. What would you want to see the outcome from this trip and from the meeting? The most important thing to help the people of Cambodia is business and enterprise, trade. Cambodian people need jobs and work to produce income, and they need to produce something that the rest of the world wants to buy. I believe the most important thing that the president can do is to help arrange trade and support for Cambodian industries to make things that they can sell to the world so Cambodia can have income enough to stay free and enough to have to stop borrowing from communist China to build their infrastructure. Okay.
Would you favor easing the American, tariff system, GSP, Generalized System of Preference? Right now, the administration is suspending the GSP because of the ruling Cambodian party there violates, human rights, and also get away with the abolishing democracy. Would you favor easing the GSP, Generalized System of Preference, or would you want the GSP, suspension in place, to stay in place? The people of Cambodia need to have a country that operates and produces and buys and sells. The current political party situation changes. It could change tomorrow. The system of preferences impacts the ability of the Cambodian businesses to live and survive. I would recommend easing those because it's going to hurt Cambodian people, and it makes it more appealing for the government to go to China, to communist China, and get everything for free. It's not free. We would be better off with a strong Cambodian economy that will help everybody in Cambodia, and will take away the appeal of communist China coming in and taking over. Okay, let's hope so. Okay, my last question, Mr. Briscoe. I'm certain that your message will reach the Cambodian Americans in your district and beyond. Retiring, Congressman Alan Lowenthal is popular in their community. He responded to their concerns about Cambodia being ruled for decades by an autocratic leader, a former communist guerrilla commander. He had introduced resolutions condemning human rights abuses by the Cambodian government. Will you join the effort to condemn such government if elected? I will say the word, Pol Pot, killing fields. Third of the country. It's unbelievable. It's a story that's not well told in the United States in our history. I'm an elected school board trustee for 16 years, 4 times by the people, for the people, with the people. And we don't do a very good job in this country telling the Cambodia story. We do a good job on other countries, but not the Cambodia story. So to answer your question, one of the first things I will do is visit Cambodia as a U.S. congressman representing everybody in the district, including my Cambodian friends. And I would absolutely stand up and stop human rights abuses from the leftover residual Khmer people who are still in power in Cambodia, still have part of the parliament. And the abuse of human rights must stop, and the United States should take an affirmative stand to talk about that. People here have relatives and friends still abused and treated poorly, and that needs to stop. I would certainly support and do those things in the U.S. Congress to help the Cambodian people, and I will visit Cambodia. Thank you very much, Mr. Briscoe, and good luck to you. Appreciate your time for coming on our program today. Thank you. John Briscoe is a candidate for California's 42nd District for U.S. congressional seat for retiring Congressman Alan Lowenthal. And he is running against his opponent, former Long Beach Mayor Robert Garcia. លោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះមុននឹងជូនព័ត៌មានជាតិនិងអន្តរជាតិនិងសេចក្តីរាយការណ៍ផ្សេងៗទៀតជាបន្តទៅទៀតនោះខ្ញុំសូមបកប្រែជូនត្រួសនៅអ្វីដែលលោក John Briscoe លោកមានប្រសាសន៍លោក John Briscoe ជាបេក្ខជនចូលឈ្មោះតំណាងរាស្ត្រសហព័ន្ធហៅថា US Congressional District ហ្នឹងបាទនៅមណ្ឌលលេខ42រដ្ឋ California ដែលគូប្រជែងរបស់គាត់គឺលោកអតីតអភិបាលក្រុង Long Beach Robert Garcia លោកខាងគណៈបកសាធារណរដ្ឋហើយលោក Garcia គូប្រជែងរបស់លោកគឺខាងបកប្រជាធិបតេយ្យបាទលោក Robert Garcia លោកមានប្រសាសន៍ថាសប្តាហ៍ថ្ងៃនេះដោយសារមនុស្សលោកដែលត្រូវការរស់ទាំងខ្មែរទាំងសាសដតីនៅក្នុងមណ្ឌលគាត់និងមណ្ឌលដតីនៅទូទាំងសហរដ្ឋអាមេរិកគឺថារស់ទាំងថាប្រើពាក្យថាត្រដដោយសារអីទំនិញឡើងថ្លៃសពសារទំនិញសពសារពើឡើងថ្លៃហៅថាអតិផរណាហ
ហើយនៅរដ្ឋ California លោកមានប្រសាសន៍ថាម៉ាស៊ូតប្រេងម៉ាស៊ូតដល់ទៅ1ហ្គាឡុង$7 បាទហើយខ្ញុំបានជម្រាបគាត់ថាប្រេងសាំងក៏ចាប់ផ្ដើមធ្លាក់ចុះបន្តិចមកវិញហើយថ្លៃប្រេងតាមស្ថានីយ៍បូមប្រេងចាក់ប្រេងចាក់សាំងហ្នឹងលោកថានៅរដ្ឋគាត់ដូចជាមិនទាន់ឃើញចុះនៅឡើយទេហើយគឺជាការដែលពិបាករស់ដោយសារទំនិញឡើងថ្លៃហើយលោកបន្ទោសរដ្ឋាភិបាលលោកជូ Biden ហ្នឹងថាមិនដោះស្រាយបញ្ហាហ្នឹងហើយគិតទៅពីចាយលុយរដ្ឋបាទហើយការចាយលុយរដ្ឋនេះតាមក្បួនខ្នាតសេដ្ឋកិច្ចគឺថានឹងធ្វើឲ្យទំនិញឡើងថ្លៃក៏ប៉ុន្តែយើងឃើញថាមានការព្យាយាមប្រឹងប្រែងធ្វើឲ្យទំនិញមួយចំនួនណានោះចុះថ្លៃមកជាបណ្ដាប៉ុន្តែវាមិនទាន់ចិត្តដែលមនុស្សចង់បានហើយលោកថាលោកនឹងខិតខំបើសិនជាទទួលបានការដូចថាទុកចិត្តពីប្រជាពលរដ្ឋក្នុងរោលរបស់លោកបានខ្លាយទៅជាដំណើររាជលោកនឹងធ្វើកិច្ចការជាមួយនឹងសហការីដើម្បីនឹងបញ្ចុះតម្លៃទំនិញនៅក្នុងសហរដ្ឋអាមេរិកសម្រាប់ជីវភាពប្រជាពលរដ្ឋលោកបានលើកឡើងសម្ភារផលដែរថាចំពោះអ្នកដែលរស់លើប្រាក់ខែងាប់បានសេចក្តីថាអ្នកដែលចូលនិវត្តន៍អត់មានលុយឡើងទេក៏ប៉ុន្តែលោកប្រធានាធិបតីโจ Biden ហ្នឹងក៏ខំប្រឹងតម្លើងដែរឆ្នាំក្រោយនឹងមានឃើញការតម្លើងប្រាក់បន្ថែមទៀតលើប្រាក់និវត្តន៍ចូលនិវត្តន៍នោះបាទក៏ប៉ុន្តែលោកថាការតម្លើងប្រាក់ខ្លះទៅលើប្រាក់ចូលនិវត្តន៍នោះគឺវាអត់ទាន់នឹងថ្លៃទំនិញដែលឡើងស្រើតបាទឧទាហរណ៍ថាទំនិញឡើងថ្លៃ$10ហើយយើងទទួលបានការដូចថាទទួលបានបៀវត្សទទួលបានប្រាក់ចូលនិវត្តន៍នឹងក្នុងមួយខែតែ$8គឺថាវាអត់ទាន់នឹងថ្លៃទំនិញដូច្នេះត្រូវតែប្រែប្រួលហើយលោកក៏បន្ទោសថាមិនរដ្ឋការសប្តាហ៍ថ្ងៃនេះមិនបានដោះស្រាយរឿងបញ្ហានេះខ្ញុំងាកទៅសួរលោកអំពីលោកចង់អំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនៅមណ្ឌលរបស់លោកទៅបោះឆ្នោតហើយបោះឲ្យរូបលោកខ្ញុំចង់សួរគាត់ថាតើលោកធ្វើអីដើម្បីឲ្យខ្មែរបានដូចថាពេញចិត្តពេញថ្លើមនឹងទៅបោះឆ្នោតឲ្យលោកនោះលោកថាលោកធ្លាប់ធ្វើជាសមាជិកក្រុមប្រឹក្សាភិបាលនៅក្នុងសាលារៀនដ៏ធំមួយហើយទទួលការស្លឹកឆ្នោតគ្រប់គ្រងជាច្រើនលើកច្រើនសារនោះគឺរឿងខ្មែរគេមិនសូវនិយាយច្រើននៅក្នុងជាសាធារណៈនៅក្នុងសហរដ្ឋអាមេរិកគឺម្ដងម្កាលដូច្នេះលោកចង់ឲ្យរឿងខ្មែរហ្នឹងឲ្យគេឯងបានដឹងឮឲ្យជ្រួតជ្រាបលោកយកឧទាហរណ៍ពីរឿងដែលថាប៉ុលពតខ្មែរក្រហមសម្រាប់ប្រជាពលរដ្ឋខ្មែរនោះបាទហើយខ្ញុំឆ្លើយថាលោកប៉ុលពតនោះស្លាប់ទៅហើយដូច្នេះខ្មែរនៅតែស្លាប់ដដែលរាល់ថ្ងៃនេះតាមវិធីផ្សេងលោកថាលោកនឹងទៅលេងស្រុកខ្មែរទៅមើលស្រុកខ្មែរហើយនឹងជួយស្រុកខ្មែរតាមវិធីណាដែលលោកអាចធ្វើទៅបានហើយខ្ញុំសួរថាកាលដែលអ្នកដែលធ្វើជាតំណាងឲ្យពលរដ្ឋនៅតំបន់42ហ្នឹងមណ្ឌល42ហ្នឹងគឺមានលោក Alan Lowenthal ហ្នឹងលោកយកចិត្តទុកដាក់នឹងរឿងខ្មែរហើយខ្មែរចូលចិត្តលោកនោះណាលោកមានប្រជាប្រិយភាពក្នុងសហគមន៍ខ្មែរដោយសារអីលោកយកចិត្តទុកដាក់ពីរឿងរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាសួរថាតើលោក John Briscoe ហ្នឹងបើជាប់ឆ្នោតលោកនឹងគ្រប់គ្រងលោកនឹងយកចិត្តទុកដាក់អំពីរឿងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដោយលោកអតីតតំណាងរាស្ត្រ Alan Lowenthal ដែរឬក៏យ៉ាងណាលោកបានបង្ហាញថាលោកនឹងធ្វើអ្វីដែលជាផលប្រយោជន៍សម្រាប់ដល់ខ្មែរចំពោះរឿងសេដ្ឋកិច្ចវិញលោកថាខ្មែរគួរតែធ្វើអ្វីដែលអាចផលិតផលដែលមនុស្សម្នាត្រូវការប្រើប្រាស់ត្រូវការយកទៅមនុស្សត្រូវការមិនត្រូវការទៅពឹងផ្អែកលើជំនួយចិននោះទេហើយជំនួយចិននេះគឺជារឿងមួយដែលធ្វើឲ្យសហរដ្ឋអាមេរិកបារម្ភព្រួយបារម្ភនៅក្នុងប្រទេសកម្ពុជាហ្នឹងបាទលោកចង់ឲ្យប្រទេសកម្ពុជាវិលមកជិតស្និទ្ធជាមួយនឹងសហរដ្ឋអាមេរិកវិញដើម្បីជាផលប្រយោជន៍សម្រាប់ប្រទេសកម្ពុជាប្រជាពលរដ្ឋទាំងមូលបាទមិនមែនសម្រាប់មនុស្សមួយក្រុមឬក៏បកមួយនោះទេបាទហើយដើម្បីឲ្យដកឃ្លាឲ្យឆ្ងាយពីប្រទេសចិនកុំឲ្យស្ថិតក្នុងឥទ្ធិពលចិនលោកលើកឧទាហរណ៍ថាបើចិនកាន់កាប់កំពង់ផែចិននឹងប្រើនាវាកប៉ាល់នេសាទយកត្រីអស់នៅក្នុងសមុទ្រខ្មែរហើយប្រជាពលរដ្ឋខ្មែរហ្នឹងគឺ
អត់មានឱកាសនឹងទៅនេសាទដូចចិនទេពីព្រោះចិនគេនេសាទហើយគេធ្វើត្រីខកំប៉ុងគេធ្វើជាផលិតផលផ្សេងវិចខ្ចប់នៅលើកប៉ាល់នោះតែម្ដងមិនចាំបាច់យកមកឡើងគោកទេបាទដូច្នេះហើយគឺថាផលប្រយោជន៍ហ្នឹងគឺបានទៅចិនបើប្រសិនណាជាចិនកាន់កាប់កំពង់ផែណាមួយនៅសមុទ្រខ្មែរនេះបាទខ្ញុំសូមបញ្ចប់រឿងដែលជជែកជាមួយនឹងលោក John Briscoe ហើយទុកឱកាសនេះជូនប្រជាពលរដ្ឋខ្មែរអាមេរិកាំងដែលនៅតំបន់លោកហ្នឹងត្រិះរិះពិចារណាវិនិច្ឆ័យដោយខ្លួនឯងចុះបាទសូមអរគុណលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានជាតិតទៅទៀតបាទអ្នកតស៊ូមតិនៅក្រៅស្រុកអះអាងថាអ្នកដែលប្រាថ្នាប្រជាធិបតេយ្យរឿងចាំបាច់ដែលពួកគេត្រូវធ្វើគឺត្រូវពួតដៃគ្នាស្នើប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden ដែលនឹងមានវត្តមាននៅប្រទេសកម្ពុជាឲ្យជួយជំរុញបើកផ្លូវស្ដារប្រជាធិបតេយ្យនៅប្រទេសកម្ពុជាឡើងវិញប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានសរសេរលើកណនី Facebook របស់លោកនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022ថាវត្តមានរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden នៅប្រទេសកម្ពុជានៅពេលនេះគឺជាឱកាសដ៏ល្អសម្រាប់អ្នកនយោបាយខ្មែរបញ្ឈប់ការប្រទុះសារាយគ្នាក្នុងនោះអ្នកដែលចូលចិត្តលេងល្បែងនយោបាយបុគ្គលក៏គួរតែបញ្ចប់ដែរដើម្បីងាកមកនាំគ្នាគិតគូរអំពីផលប្រយោជន៍ជាតិវិញប្រសិនបើអ្នកទាំងនោះនៅតែគិតផលប្រយោជន៍ជាតិធំជាងផលប្រយោជន៍ផ្ទាល់ខ្លួននិងបកពួករបស់គេមែននោះលោកកឹមសុខលើកឡើងថាអាយុជីវិតប្រទេសជាតិខ្មែរទាំងមូលក្នុងការធានានៅបូរណភាពទឹកដីធានានៅឯករាជ្យភាពនិងធានានៅការអនុវត្តសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋជាដើមគឺមានកត្តាកំណត់សំខាន់លើការស្ដារប្រជាធិបតេយ្យតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី$23,1990តែមួយគត់ដូច្នេះក្រុមអ្នកនយោបាយទាំងនោះគួរតែស្រុះស្រួលគ្នានៅពេលនេះដើម្បីសុភមង្គលជាតិខ្មែរទៅថ្ងៃអនាគតប្រធានវេទិកាពលរដ្ឋរូបនេះបញ្ជាក់ថាអ្នកនយោបាយខ្មែរគួរណាស់តែចេះខ្មាស់ចេះអៀនប្រទេសវៀតណាមព្រោះថាទោះបីជាជនជាតិវៀតណាមត្រូវច្របាច់បញ្ចូលគ្នាពីពួកសេរីជាមួយនឹងពួកកុម្មុយនីសក្តីប៉ុន្តែពួកគេអាចសហការគ្នាបានគ្រប់ពេលដើម្បីប្រយោជន៍ជាតិដូច្នេះអ្នកនយោបាយខ្មែរនិងកូនខ្មែរគ្រប់រូបគួរតែភ្ញាក់ខ្លួនគិតគូរអំពីផលប្រយោជន៍ជាតិរបស់ខ្លួនជាជាងការបង្អួតបកពួកបង្កចំនួនជាតិឯងដែលធ្វើឲ្យបែកបាក់សាមគ្គីជាតិនិងនាំទៅរកក្តីវិនិច្ឆ័យអន្តរាយនាថ្ងៃមុខកាលពីថ្ងៃទី29ខែតុលាឆ្នាំ2022ស្ថានទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាបានឲ្យដឹងថាប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden នឹងធ្វើដំណើរមកប្រទេសកម្ពុជានៅថ្ងៃទី12ដល់ទី13ខែវិច្ឆិកាខាងមុខនេះដើម្បីចូលរួមកិច្ចប្រជុំកំពូលប្រចាំឆ្នាំសហរដ្ឋអាមេរិកអាស៊ាននិងកិច្ចប្រជុំកំពូលអាស៊ីបូព៌ាដែលនឹងប្រព្រឹត្តទៅនៅក្នុងអំឡុងខែវិច្ឆិកាឆ្នាំ2022ដល់ខ្លីខាងមុខនេះស្ថានទូតសហរដ្ឋអាមេរិកបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោក Joe Biden នៅពេលនេះគឺបង្ហាញអំពីការបដិញ្ញាចិត្តយូរអង្វែងរបស់សហរដ្ឋអាមេរិកចំពោះតំបន់អាស៊ីអាគ្នេយ៍និងអភិក្រិតភាពនៃសហគមន៍អាស៊ានដើម្បីពង្រឹងបន្ថែមលើភាពជោគជ័យនៃកិច្ចប្រជុំកំពូលពិសេសជាប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកអាស៊ានកាលពីអំឡុងខែឧសភាឆ្នាំ2022កន្លងទៅនោះប្រពន្ធដដែលបញ្ជាក់ថាលោក Joe Biden នឹងបញ្ជាក់អំពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការសហរដ្ឋអាមេរិកអាស៊ានក្នុងការធានាសន្តិសុខនិងវិបុលភាពនៅក្នុងតំបន់និងសុខុមាលភាពនៃប្រជាជាតិទូទាំងសកលលោកផងដែរស្ថាបនិកអង្គការអភិវឌ្ឍផ្នែកគំនិតលោកសេកសុជាតិបានសរសេរលើកណនី Facebook របស់លោកកាលពីថ្ងៃទី2ខែវិច្ឆិកានេះថាវប្បធម៌នៃការព្យាបាទនយោបាយគ្នានៅប្រទេសកម្ពុជាកំពុងនាំសង្គមនិងប្រជាជាតិខ្មែរវិលទៅរកភាពអត្តាធិបតេយ្យហើយអ្នកដែលឈឺចាប់បំផុតពីមេរោគសង្គមនេះគឺពលរដ្ឋខ្មែរតែម្ដងលោកសេកសុជាតិលើកឡើងថាវប្បធម៌ព្យាបាទនយោបាយគ្នានេះគឺជាវប្បធម៌បំផ្លាញនីតិរដ្ឋនិងយុត្តិធម៌សង្គមយ៉ាងធ្ងន់ធ្ងរព្រោះថាជនអវិជ្ជាគឺជាជំពូកមនុស្សដែលស្អប់ច្បាប់ជាតិជាទីបំផុតដូច្នេះអ្នកដែលយកច្បាប់ធ្វើជាឧបករណ៍នយោបាយច្រើនតែយកច្បាប់មកធ្វើជាលេសតាមរយៈនៃការប្រើតាមនីតិមាត់របស់ខ្លួនប្រចាំក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី1991ប្រទេសកម្ពុជាពិតមែនតែបានរំលត់ចំនួនផ្ទៃក្នុងជាតិដោយអាវុធប៉ុន្តែចំនួនបុគ្គលផ្ទាល់ខ្លួននៃអ្នកនយោបាយនៅតែបន្តមិនចេះចប់ដែលធ្វើឲ្យប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងការធានានៅប្រព័ន្ធយុត្តិធម៌របស់ខ្លួនធ្លាក់ចុះជាលំដាប់ដែលបានបង្កទៅជាវិបត្តិជាប់គាំងនយោបាយជាតិដោះស្រាយមិនចេញរហូតដល់សប្តាហ៍ថ្ងៃនេះលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានតាំងខ្លួនថាជាអធិរាជ Facebook បានចំណាយថវិកាជាង$30,000សហរដ្ឋអាមេរិក
ដោយឥតប្រយោជន៍ដើម្បីទទួលបានការចុច like ពីក្រៅប្រទេសព្រោះតែក្រុមហ៊ុនមួយនេះបានលុបចោលការផ្សាយពាណិជ្ជកម្មទាំងនោះដោយសារតែ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបំពានគោលនយោបាយរបស់ក្រុមហ៊ុន Facebook ដូច្នេះតើការផ្សាយពាណិជ្ជកម្មអសកម្មរបស់ Facebook លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវបានក្រុមហ៊ុនមួយនេះលុបចោលនៅក្នុងចន្លោះឆ្នាំ2018ដល់ឆ្នាំ2021នោះយ៉ាងណាវិញលោកតាំងសារដាសូមជូនព័ត៌មាននេះពិស្ដាសុកឥឡូវទៅប្រឹងខ្ញុំនៅ Facebook អោពេលហើយចុះអានៅក្នុងហ្នឹងតើខ្ញុំដឹងថាអាហ្នឹងវាមកពីណាអញ្ចឹងអា Facebook ហ្នឹងគឺថាម្ចេះ Facebook ហ្នឹងទៅទទួលក៏ទៅឯងយក like របស់គេយកមកឲ្យអញដឹងណាទៅបញ្ជាអាហ្នឹងទៅរួចអានេះលេងត្រឹមតែ Facebook ចាញ់គេក៏ព្រោះរឿងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបរិះខ្លាំងនៅកម្ពុជាដែលបានតាំងខ្លួនជាអធិរាជ Facebook ត្រូវបានក្រុមហ៊ុនមួយនេះរកឃើញលទ្ធផលផ្សាយពាណិជ្ជកម្មចំនួន15ក្នុងចំណោម20ថាជាការផ្សាយពាណិជ្ជកម្មអសកម្មនៅក្នុងចន្លោះឆ្នាំ2018ដល់ឆ្នាំ2021ហើយបានចំណាយថវិកាជាង$30,000ដើម្បីទទួលបានការចុច like ប៉ុន្តែក្រុមហ៊ុននេះបានលុបចោលការផ្សាយពាណិជ្ជកម្មទាំងអស់នោះចោលដោយសារតែមិនមានការទទួលខុសត្រូវចំពោះការផ្សាយពាណិជ្ជកម្មដែលនិយាយអំពីបញ្ហាសង្គមការបោះឆ្នោតនិងនយោបាយយោងតាមរបាយការណ៍សង្ខេបស្តីពីការផ្សាយពាណិជ្ជកម្មតាម Facebook របស់ទំព័រ Facebook ផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបានមកពីព័ត៌មានសាធារណៈដែលបង្ហាញដោយផ្ទាល់នៅក្នុងបណ្ណាល័យទំព័រផ្សព្វផ្សាយពាណិជ្ជកម្មនៅខែកក្កដាឆ្នាំ2022ក្រុមហ៊ុនបានប្រមូលព័ត៌មានដោយបានរកឃើញលទ្ធផលផ្សាយពាណិជ្ជកម្មចំនួន20ក្នុងនោះមានចំនួន15ជាការផ្សាយពាណិជ្ជកម្មអសកម្មហើយ5ទៀតជាការផ្សាយពាណិជ្ជកម្មសកម្មរបាយការណ៍ដដែលបង្ហាញទៀតថានៅក្នុងចន្លោះឆ្នាំ2018ដល់ឆ្នាំ2021 Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចំណាយថវិកាជាង$30,000ទៅលើការផ្សាយពាណិជ្ជកម្មអសកម្មចំនួន15ក្នុងចំណោម20ដើម្បីទទួលបានការចុច like ដែលភាគច្រើនចំនួន likes នៅលើ Facebook បានមកពីក្រៅប្រទេសគឺពីប្រទេសឥណ្ឌា ហ្វីលីពីន មីយ៉ាន់ម៉ានិងឥណ្ឌូនេស៊ីជាដើមយោងតាមរបាយការណ៍សង្ខេបអ្នកផ្សាយពាណិជ្ជកម្មទំព័រ Facebook របស់នាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតការផ្សាយពាណិជ្ជកម្មដោយគ្មានការទទួលខុសត្រូវហើយ Facebook បានលុបចោលការផ្សាយពាណិជ្ជកម្មទាំងអស់នោះយោងតាមទិន្នន័យបង្ហាញថានៅក្នុងថ្ងៃទី28ខែកុម្ភៈឆ្នាំ2019ដល់ថ្ងៃទី14ខែសីហាឆ្នាំ2020លោកហ៊ុនសែនបានចំណាយប្រាក់ពី$45,000សហរដ្ឋអាមេរិកទៅ$50,000អាមេរិកសម្រាប់ការបង្ហោះរូបភាពដែលលោករាប់បាតព្រះសង្ឃរូបថតដែលលោកថតជាមួយប្រពន្ធដែលមានចៅស្រីឈរនៅពីក្រោយដើម្បីបានចំនួនចុច like ជាង1លាននាក់រីឯនៅថ្ងៃទី26ខែមករាឆ្នាំ2019ក្នុងរូបថតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើរហាត់ប្រាណនៅមាត់ទន្លេជួបជាមួយអ្នកលក់ផ្លែឈើលោកហ៊ុនសែនបានចំណាយ$9,000ទៅ$10,000សម្រាប់បង្ហោះរូបភាពនោះដើម្បីបានចំនួនអ្នកចុច like ជាង1លាននាក់រីឯរូបភាពលោកហ៊ុនសែនធ្វើពិធីសូត្រមន្តនៅផ្ទះជាមួយនឹងភរិយានិងចៅគឺបានចំណាយលុយចំនួន$15,000សហរដ្ឋអាមេរិកទៅ$20,000ដើម្បីទទួលបានអ្នកចុច like នៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2020ក្នុងរូបភាពលោកហ៊ុនសែនទៅទទួលអ្នកដំណើរកប៉ាល់ទេសចរ Westerdam ដែលដឹកមនុស្សជាង2,200 នាក់សង្ស័យថាមានផ្ទុកវីរុសកូវីដ -19 ដែលត្រូវបានកំណត់ជាឈ្មោះផ្លូវការថា COVID-19 ឲ្យចុះចតនៅក្នុងខេត្តព្រះសីហនុលោកហ៊ុនសែនបានចំណាយថវិកាចំនួន$200ប៉ុណ្ណោះដែលមានចំនួនអ្នកចុច like ចន្លោះពី200,000ទៅ250,000នាក់ចំណែកនៅថ្ងៃទី1ខែមករាឆ្នាំ2018ក្នុងរូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះជួបកម្មកររោងចក្រលោកហ៊ុនសែនបានចំណាយថវិកាចន្លោះពី$100ទៅ$199ប៉ុណ្ណោះដើម្បីទទួលបានចំនួនអ្នកចុច like ចំនួន100,000នាក់ទៅ125,000នាក់កាលពីខែមេសាឆ្នាំ2016លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសខ្លួនឯងថាជាអធិរាជ Facebook ក្នុងចំណោមមេដឹកនាំពិភពលោកកម្ពុជា5នាក់រួមមានប្រធានាធិបតីអាមេរិកលោកបារ៉ាក់អូបាម៉ាដោយរំពឹងថាមានចំនួនចុច like នៅលើ Facebook របស់លោកនឹងកើនឡើងដល់4លាននាក់បន្ទាប់ពីការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានក្រុមហ៊ុនមួយនៅអាមេរិកបានចេញផ្សាយការរកឃើញមួយចំនួនថាចំនួន like នៅលើ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនភាគច្រើនបានមកពីក្រៅប្រទេសគឺពីប្រទេសឥណ្ឌា ហ្វីលីពីន មីយ៉ាន់ម៉ានិងឥណ្ឌូនេស៊ី
មុនការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន4ថ្ងៃគឺនៅថ្ងៃទី16ខែមេសាឆ្នាំ2016អតីតប្រធានគណៈបកប្រឆាំងលោកសំរងស៊ីបានបញ្យល់ទៅអ្នកគាំទ្ររបស់ខ្លួននៅលើ Facebook របស់គាត់ថាអ្នកជំនាញអាចបង្កើតចំនួន likes คล้ายៗហើយលួចចំនួន likes នៅលើ Facebook លោកសំរងស៊ីបានសរសេរថាគេបានលួច likes ពីទំព័រ Facebook របស់លោកតាមជំនាញរបស់ចៅរឿង likes คล้ายៗនិង likes លួចបន្លំលើទំព័រ Facebook នេះវាដូចជារឿងសន្លឹកឆ្នោតคล้ายៗនិងសន្លឹកឆ្នោតលួចបន្លំនៅពេលបោះឆ្នោតម្ដងនៅប្រទេសកម្ពុជាដែរកាលពីខែកុម្ភៈឆ្នាំ2018លោកសំរងស៊ីបានដាក់ពាក្យបណ្ដឹងទៅក្រុមហ៊ុន Facebook ដោយស្នើសុំឲ្យក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយសង្គមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកមួយនេះផ្ដល់ព័ត៌មានអំពីគណនីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកបានចោទប្រកាន់ថាប្រើប្រាស់វេទិកាដ៏មានប្រជាប្រិយភាពមួយនេះមិនត្រឹមត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបំពានទៅលើគោលការណ៍ជាច្រើនរបស់ Facebook រួមទាំងការទិញ likes និងការគំរាមកំហែងសម្រាប់ជាដើមនៅក្នុងពាក្យបណ្ដឹងសរសេរថាមានភស្តុតាងសំខាន់ដែលលោកហ៊ុនសែននិងភ្នាក់ងាររបស់គាត់ជាលក្ខណៈប្រព័ន្ធបានប្រើប្រាស់វេទិការបស់ Facebook មិនត្រឹមត្រូវបំពានគោលនយោបាយរបស់ Facebook និងស្តង់ដារសហគមន៍ពាក្យបណ្ដឹងនេះអះអាងថាយោងតាមការប្រស្រ័យតាក់ទងផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីរដ្ឋបាលរបស់គាត់បានចំណាយប្រាក់រហូតដល់ជាង$15,000ក្នុងមួយថ្ងៃដើម្បីបង្កើត likes คล้ายៗនិងធ្វើការផ្សព្វផ្សាយសារព័ត៌មាន The Cambodia Daily នៅមិនទាន់អាចតាក់ទងលោកផៃសិផាននិងអ្នកនាំពាក្យរបស់រដ្ឋាភិបាលនិងលោកដួងតារាប្រធានក្រុមការងារ Facebook របស់លោកនាយករដ្ឋមន្ត្រីដើម្បីធ្វើការអត្ថាធិប្បាយបានទេរហូតមកទល់ម៉ោងផ្សាយនេះខ្ញុំតាំងសារដា The Cambodia Daily Washington សកម្មជនគណៈបកសង្គ្រោះជាតិចាត់ទុកចំនួនដែលកើតឡើងរវាងក្រុមប្រឹក្សាសង្កាត់បកភ្លើងទៀននិងក្រុមប្រឹក្សាសង្កាត់បកប្រជាជនកម្ពុជានៅសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងជាទង្វើបំផ្លាញផលប្រយោជន៍របស់ពលរដ្ឋនៅមូលដ្ឋានសកម្មជនបកប្រឆាំងលោកហ៊ុនកុសលបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី3ខែវិច្ឆិកានេះថាគ្រប់ភាគីដែលបង្ហាញអរិយាប័ត្រគ្មានក្រមសីលធម៌ជាអ្នកតំណាងរបស់ពលរដ្ឋដែលម្នាក់បង្ហាញអំពីទង្វើហិង្សាខណៈម្នាក់ទៀតព្យាយាមបញ្ឆេះកំហឹងឲ្យបង្កឡើងជាចំនួនក្នុងចេតនាទាក់ទាញចំណាប់អារម្មណ៍ពីពលរដ្ឋបែបនេះគ្រាន់តែជាស្ទីលនយោបាយចាស់គំរិលដែលធ្វើឲ្យសង្គមជាតិបែកបាក់ប៉ុណ្ណោះលោកហ៊ុនកុសលលើកឡើងថាការដណ្ដើមយកឈ្នះចាញ់គ្នាដើម្បីប្រជាប្រិយភាពខ្លួនឯងដោយមិនគិតអំពីផលប្រយោជន៍ប្រជាពលរដ្ឋនៅមូលដ្ឋានគឺជាសកម្មភាពមួយដែលបង្កើតកំហឹងដាក់គ្នាទៅវិញទៅមកមិនចេះចប់ប៉ុណ្ណោះលោកបន្តថាទង្វើបែបនេះនឹងកាន់តែពង្រីកខ្លួនចូលទៅក្នុងសង្គមខ្មែរឥតឈប់ឈរដោយសារតែសមាជិកបកនយោបាយទាំងនោះគិតតែអំពីប្រយោជន៍បកនិងប្រយោជន៍បុគ្គលផ្ទាល់ខ្លួនជាជាងប្រយោជន៍របស់ពលរដ្ឋដែលបានបោះឆ្នោតគ្រប់គ្រងខ្លួនសកម្មជនបកប្រឆាំងរូបនេះរិះគន់ថាបើចំនួននោះគឺជាការប្រកួតប្រជែងគ្នាដើម្បីរកភាពរីកចម្រើនឲ្យពលរដ្ឋនៅមូលដ្ឋានវាជារឿងល្អប្រសើរប៉ុន្តែបើចំនួននេះគ្រាន់តែដើម្បីផលប្រយោជន៍បកនយោបាយរៀងខ្លួនបែបនេះវាជារឿងដែលគួរឲ្យអាម៉ាស់បំផុតក្នុងឋានៈពួកគេជាអ្នកតំណាងឲ្យឆន្ទៈពលរដ្ឋកាលពីពេលថ្មីនេះជំទប់ទី2សង្កាត់អូចាពីគណៈបកភ្លើងទៀនអ្នកស្រីស៊ិនច័ន្ទពៅរ៉ូសិតបានដាក់ពាក្យបណ្ដឹងទៅសាលាដំបងខេត្តបាត់ដំបងហើយបន្ទាប់ពីសមាជិកបកភ្លើងទៀនរូបនេះអះអាងថាខ្លួនបានរងនឹងការប្រើអំពើហិង្សាពីសមាជិកក្រុមប្រឹក្សាសង្កាត់អូចាលេខរៀងទី6ពីគណៈបកប្រជាជនកម្ពុជាអ្នកស្រីយៀនរ៉ាស៊ីនកាលពីចុងខែតុលាឆ្នាំ2022កន្លងទៅនេះជុំវិញបញ្ហានេះចៅសង្កាត់អូចាដែលមកពីគណៈបកប្រជាជនកម្ពុជាលោកអែមសុផលបានលើកឡើងអំពីមូលហេតុនៃចំនួននេះថាការទាស់ពាក្យសម្ដីគ្នារហូតឈានដល់ការប្តឹងផ្តល់គ្នានេះកើតឡើងបន្ទាប់ពីអ្នកស្រីយៀនរ៉ាស៊ីនបានស្នើឲ្យភ្នាក់ងារសង្កេតការបោះឆ្នោតពីគណៈបកភ្លើងទៀនធ្វើជាសាក្សីសម្រាប់ពលរដ្ឋមួយរូបដែលសុំធ្វើសម្បត្តិកំណើតប៉ុន្តែអ្នកស្រីស៊ិនច័ន្ទពៅរ៉ូសិតមិនព្រមទើបបង្កទៅជាការប៉ះទង្គិចគ្នាបែបនេះចំណែកអ្នកស្រីស៊ិនច័ន្ទពៅរ៉ូសិតបានអះអាងក្នុងការផ្សាយរបស់ខ្លួនកាលពីពេលថ្មីនេះថាពលរដ្ឋដែលស្នើសុំធ្វើសម្បត្តិកំណើតនោះគឺជាស្ត្រីចំណាស់មួយរូបដែលត្រូវបានគេស្គាល់ថាជាអ្នកដែលមានសតិមិនប្រក្រតីហើយមន្ត្រីសង្កាត់មិនគួរយកករណីនេះបែបនេះមកលេងសើចលើស្ត្រីរូបនោះទេសាលាដំបងរាជធានីភ្នំពេញនឹងបើកសវនកម្មជំនុំជម្រះសំណុំរឿងស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកអំពីបទក្លែងបន្លំនិងប្រើប្រាស់លិខិតក្លែងនាថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022ខាងមុខនេះ
ការបញ្ជូនសំណុំរឿងទៅជំនុំជម្រះនេះធ្វើឡើងបន្ទាប់ពីតុលាការក្រុងភ្នំពេញបញ្ចប់នីតិវិធីនៃការស៊ើបអង្កេតក្នុងសំណុំរឿងក្លែងបន្លំនិងប្រើប្រាស់លិខិតក្លែងពាក់ព័ន្ធនឹងការប្រមូលស្នាមមេដៃបង្កើតឡើងដោយគណៈបកបេះដូងជាតិការចាប់និងបញ្ជូនលោកសៀមភ្លុកទៅឃុំខ្លួននៅពន្ធនាគារកាលពីថ្ងៃទី27ខែមេសាឆ្នាំ2022ដោយចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកលីសុខាព្រោះមកពីលើកហេតុផលថាលោកសៀមភ្លុកមិនចូលបំភ្លឺប៉ុន្តែលោកសៀមភ្លុកថាការមិនបានចូលបំភ្លឺគឺដោយសារតែលោកមិនបានទទួលដីកាពីតុលាការបើតាមសេចក្តីរាយការណ៍ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងផ្ញើទៅលោកហ៊ុនសែនលោកបានរៀបរាប់ថាលោកសៀមភ្លុកមានជាប់ពាក់ព័ន្ធនឹងការក្លែងស្នាមមេដៃដើម្បីបង្កើតគណៈបកបេះដូងជាតិកាលពីខែមិថុនាឆ្នាំ2021ទោះជាយ៉ាងនេះក្តីអំឡុងពេលដែលសមត្ថកិច្ចនាំខ្លួនមកចូលរួមសវនាការបណ្ដឹងសុំនៅក្រៅឃុំនាពេលកន្លងមកលោកសៀមភ្លុកបានបដិសេធចំពោះការចោទប្រកាន់ដោយចាត់ទុកសំណុំរឿងនេះថាជារឿងនយោបាយសហភាពសហជីពកម្ពុជាសោកស្ដាយដែលតុលាការក្រុងភ្នំពេញបដិសេធសំណើរបស់មេធាវីការពារក្តីលោករងឈុនមិនអនុញ្ញាតឲ្យលោកធ្វើដំណើរចេញទៅក្រៅប្រទេសដើម្បីចូលរួមសមាជលើកទី5នៃសហភាពសហជីពអន្តរជាតិហៅកាត់ថា ITUC ការសម្ដែងការសោកស្ដាយពីសហភាពសហជីពកម្ពុជានេះធ្វើឡើងបន្ទាប់ពីលោកសំសុគង្គដែលជាមេធាវីការពារក្តីឲ្យលោករងឈុនបានដាក់លិខិតស្នើសុំការអនុញ្ញាតធ្វើដំណើរទៅបរទេសទៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី24ខែតុលាឆ្នាំ2022ដើម្បីចូលរួមសមាជលើកទី5នៃសហភាពសហជីពអន្តរជាតិ ITUC នៅពាក់កណ្ដាលខែវិច្ឆិកានេះក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022ពីសហភាពសហជីពកម្ពុជាគេឲ្យដឹងថាការសម្រេចរបស់តុលាការជាទង្វើគៀបសង្កត់សេរីភាពការធ្វើដំណើររបស់លោករងឈុនយ៉ាងធ្ងន់ធ្ងរនិងមិនបានផ្ដល់តម្លៃឲ្យស្ថាប័ន ITUC ដែលមានសមាជិកជាង400លាននាក់និងអង្គការសហជីពជាសមាជិកប្រមាណ300អង្គការសហជីពទូទាំងពិភពលោកលើសពីនេះទៀត ITUC មានដៃគូជាមួយអង្គការអន្តរជាតិសំខាន់ៗនិងមានឥទ្ធិពលនៅលើឆាកអន្តរជាតិទៀតផងដែរសហភាពសហជីពកម្ពុជាចាត់ទុកការមិនអនុញ្ញាតឲ្យលោករងឈុនធ្វើដំណើរទៅក្រៅប្រទេសដើម្បីចូលរួមមហាសន្និបាតលើកទី5នៃ ITUC នេះវាគ្មានផលចំណេញអ្វីដល់ប្រទេសកម្ពុជាឡើយផ្ទុយទៅវិញវានឹងធ្វើឲ្យប្រទេសនេះខូចកេរ្តិ៍ឈ្មោះនៅលើឆាកអន្តរជាតិនៅពេលដែល ITUC លើកករណីលោករងឈុននៅក្នុងមហាសន្និបាតនោះសហភាពសហជីពកម្ពុជាបញ្ជាក់ថានេះជាលើកទី2ហើយដែលតុលាការមិនអនុញ្ញាតឲ្យលោករងឈុនចេញទៅក្រៅប្រទេសបើទោះបីជាមានការអញ្ជើញពី ITUC ដែលមានលិខិតបញ្ជាក់ព្រមទាំងការធានាអះអាងពីមេធាវីការពារក្តីថាលោករងឈុននឹងត្រឡប់មកប្រទេសកម្ពុជានៅពេលចប់មហាសន្និបាតក្តីប៉ុន្តែតុលាការនៅតែមិនអនុញ្ញាតការមិនអនុញ្ញាតនេះដោយសារសហភាពសហជីពកម្ពុជាថាតុលាការក្រុងភ្នំពេញមិនបានបញ្ជាក់ពីមូលហេតុអ្វីឡើយបើតាមសេចក្តីថ្លែងការណ៍ពីសហភាពសហជីពកម្ពុជាបង្ហាញការសោកស្ដាយចំពោះតុលាការក្រុងភ្នំពេញដែលបដិសេធការស្នើសុំរបស់លោកសំសុគង្គមេធាវីការពារក្តីលោករងឈុនក្នុងការធ្វើដំណើរទៅចូលរួមសមាជលើកទី5នៃសហភាពសហជីពអន្តរជាតិដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី17ដល់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022នៅទីក្រុង Melbourne ប្រទេសអូស្ត្រាលីក្រៅពីបង្ហាញការសោកស្ដាយសហភាពសហជីពកម្ពុជាទទូចឲ្យតុលាការក្រុងភ្នំពេញតម្កល់ផលប្រយោជន៍ជាតិជាធំដោយត្រូវពិនិត្យឡើងវិញនៅសេចក្តីសម្រេចបដិសេធមិនឲ្យលោករងឈុនធ្វើដំណើរទៅចូលរួមមហាសន្និបាតនៃសហភាពសហជីពអន្តរជាតិនោះសារព័ត៌មាន The Cambodia Daily មិនទាន់អាចតាក់ទងសុំការបំភ្លឺអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបាននៅឡើយទេមកទល់នឹងពេលនេះកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2021តុលាការរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសលោករងឈុនឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំក្រោមបទចោទញុះញង់បង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមក្រោយពីលោកបានរិះគន់លើបញ្ហាបោះបង្គោលព្រំដែននៅខេត្តត្បូងឃ្មុំដែលពលរដ្ឋអះអាងថាអាជ្ញាធរវៀតណាមបានរំលោភយកដីរបស់ពួកគាត់ក្រោយពីជាប់ពន្ធនាគារជាង1ឆ្នាំសាលាឧទ្ធរបានសម្រេចដោះលែងលោកចេញពីពន្ធនាគារនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021ដោយទោសនៅសល់ត្រូវព្យួរក្រៅពីព្យួរទោសនៅសល់ហើយប្រធានសហជីពនិងជាអ្នកឃ្លាំមើលរឿងព្រំដែនកម្ពុជាលោករងឈុនក៏ត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការតាមដានពីតុលាការរយៈពេល3ឆ្នាំផងដែរលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិ
នៅដំណាក់កាលចុងក្រោយនេះគេសង្កេតឃើញទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកស្ថិតនៅលើវិថីមួយដែលពិបាកធ្វើដំណើរទៅឈោងចាប់ដៃគ្នាឲ្យជិតស្និទ្ធនោះណាស់ភាពរំសាយចិត្តរវាងប្រទេសទាំងពីរកើតឡើងបន្ទាប់ពីរដ្ឋាភិបាលនៃបរិះខ្លាំងគ្មានគូប្រៀបបោកកំទេចក្រុមប្រឆាំងនិងរំលាយបកប្រឆាំងធំជាងគេចោលហើយដែលបកនោះដឹកនាំដោយលោកកឹមសុខានិងលោកសំរងស៊ីក្នុងស្ថានភាពនេះរដ្ឋការនិងសភាសហរដ្ឋអាមេរិកបានអនុម័តច្បាប់បង្កកទ្រព្យសម្បត្តិរបស់មន្ត្រីក្រាក់ក្នុងក្រុមលោកហ៊ុនសែននិងទ្រព្យសម្បត្តិនៃគ្រួសារលោកហ៊ុនសែនដែលមាននៅលើទឹកដីសហរដ្ឋអាមេរិកលើសពីនេះទៀតរដ្ឋការរបស់លោកโจ Biden សម្រាប់ព្យួរប្រព័ន្ធអនុគ្រោះពន្ធពីសហរដ្ឋអាមេរិកហៅកាត់ថា GSP ដែលមិនត្រូវយកពន្ធលើផលិតផលកាត់ដេរពីកម្ពុជាដែលមានសាច់ប្រាក់រាប់ពាន់លានដុល្លារក្នុងមួយឆ្នាំទោះជាបែបនេះក្តីក្រុមអ្នករិះគន់និយាយថាប្រធានវិធានការនេះមិនមានប្រសិទ្ធភាពនោះទេព្រោះរបបក្រុងភ្នំពេញមិនទាន់ឃើញខាតបង់អ្វីធំដុំនៅឡើយក្រៅពីនេះសហរដ្ឋអាមេរិកនៅសល់តែពេលវេលាមួយទៀតគឺការអនុម័តច្បាប់ថ្មីចុងក្រោយរបស់ខ្លួនមួយទៀតដែលគេហៅថាច្បាប់ស្តីអំពីប្រជាធិបតេយ្យកម្ពុជាតែប៉ុណ្ណោះច្បាប់នេះបានអនុម័តរួចទៅហើយដោយអនុគណៈកម្មាធិការព្រឹទ្ធសភាទទួលបន្ទុកកិច្ចការបរទេសគឺនៅសល់តែការសម្រេចរួមពីព្រឹទ្ធសភាពេញអង្គតែប៉ុណ្ណោះប្រសិនបើច្បាប់នេះអនុម័តហើយនោះគឺទំនាក់ទំនងកម្ពុជាសហរដ្ឋអាមេរិកនឹងដើរដល់ចំណុចបែកបាក់គ្នាធ្ងន់ធ្ងរតើច្បាប់នេះអាចនឹងកើតជារូបរាងនៅពេលណាហើយអាចចេញរួចដែរឬទេបើមន្ត្រីអាមេរិកមួយចំនួននៅតែលឹបលោជាមួយនឹងរបបក្រុងភ្នំពេញដែរនោះក្នុងស្ថានភាពដូចនេះដែលគេថាសហរដ្ឋអាមេរិកដូចជាទៅមុខមិនរួចថយក្រោយមិនរួចអំពីអនាគតរបស់ខ្លួនជាមួយនឹងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះគេថាជំហរមិនច្បាស់លាស់របស់សហរដ្ឋអាមេរិកនេះបានត្រឹមតែបង្កឲ្យមានភាពប្រទាំងប្រទុះផងនិងត្រូវរើគ្នាផងជាមួយនឹងរបបក្រុងភ្នំពេញក្រោមការដឹកនាំរបស់លោកហ៊ុនសែនភាពមិនច្បាស់លាស់របស់សហរដ្ឋអាមេរិកនេះហើយដែលជាហេតុនាំឲ្យការដឹកនាំរបស់បរិះខ្លាំងនៅប្រទេសកម្ពុជាកាន់តែដឹកនាំទៅរករបបផ្ដាច់ការនិងកាន់តែមានអំនួតហើយមិនខ្លាចបាត់បង់ដៃគូជាមួយសហរដ្ឋអាមេរិកនោះទេព្រោះតែដោយនេះហើយបានជាធ្វើឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកចំណាយពេលរាប់សិបឆ្នាំដោយរុញឲ្យធ្លាក់ក្នុងភាពប្រទាញគំនិតគ្នានៃក្រមអ្នកប្រជាធិបតេយ្យត្រឹមត្រូវនិងហើយនាំឲ្យក្រុមនេះឈានទៅដល់ការបែកបាក់គ្នាទៀតផងដោយនេះហើយបានជាមានការចោទសួរថាតើសហរដ្ឋអាមេរិកគួរដើរលើវិថីពិបាកធ្វើការជាមួយរបបបរិះខ្លាំងក្រុងភ្នំពេញសប្តាហ៍ថ្ងៃនេះបន្តទៀតឬក៏ត្រូវចាត់ទុកជាដៃគូចំនួនតែម្ដងមានមតិខ្លះនិយាយថាព្រោះតែយុទ្ធសាស្ត្រ Indo-Pacific ប្រទេសកម្ពុជាមានសារៈសំខាន់ក្នុងកែវភ្នែកសហរដ្ឋអាមេរិកធ្វើឲ្យប្រទេសអាស៊ីអាគ្នេយ៍មួយនេះគ្មានខ្វល់នឹងសម្ពាធបរទេសនោះទេមិនថាឡើយសម្ពាធពីសហរដ្ឋអាមេរិកចំណែកសម្ពាធពីសហភាពអឺរ៉ុបបរិះខ្លាំងហ៊ុនសែនក៏មិនខ្វល់ដែរពួកគេនិយាយថាក្រុង Washington រៀបយុទ្ធសាស្ត្រគ្រាន់តែលឹបលោប៉ុណ្ណោះតើវាជាយុទ្ធសាស្ត្រដូចម្តេចអ្នកសង្កេតការលើកឡើងអំពីសាវតាថ្មីនៃទំនាក់ទំនងសហរដ្ឋអាមេរិកដល់ប្រេះស្រាំនៅឆ្នាំ2013គឺនៅពេលនោះប្រទេសកម្ពុជាមានការបោះឆ្នោតដែលកាលនោះលទ្ធផលបង្ហាញថាបកប្រជាជនកម្ពុជាជួបរឿងអាក្រក់បំផុតក្នុងរយៈពេល3អាណត្តិចុងក្រោយគឺចាញ់ឆ្នោតបកប្រឆាំងដឹកនាំដោយលោកកឹមសុខានិងលោកសំរងស៊ីតែបកកណ្ដាលអំណាចមួយនេះបានរៀបចំផែនការយកឈ្នះតែម្ដងគឺកំណត់យកអាសនៈឈ្នះលើគូប្រកួតដោយរុញឲ្យស្ថាប័នជាតិរៀបចំការបោះឆ្នោតនៅប្រទេសថាជាអ្នកថាតាមក្រោយនៅពេលនោះបកប្រឆាំងឈ្នះអាសនៈបាន55ទល់នឹង68តែតួលេខនេះគឺអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិចាត់ទុកថាមានការក្លែងបន្លំពីស្ថាប័នបោះឆ្នោតលំអៀងទៅរកបកកណ្ដាលអំណាចដែលការពិតបកប្រឆាំងឈ្នះលើសលប់ពេលនោះបកប្រឆាំងបានច្រានចោលដោយមិនព្រមយកអាសនៈសភាទាំងនោះទេហើយធ្វើបាតុកម្មប្រឆាំងលទ្ធផលបោះឆ្នោតជាបន្តបន្ទាប់អំណាចបាតុកម្មបានរីកខ្លាំងឡើងគណៈកម្មការមើលឃើញពីលក្ខខណ្ឌអាក្រក់នៃថ្លៃឈ្នួលទាបពេកក៏បានមកចូលរួមធ្វើបាតុកម្មជាមួយដែរបាតុកម្មដ៏ធំមានការចូលរួមពីមហាជននិងកម្មករតែភាពស្ទុះសៀរបស់សហរដ្ឋអាមេរិកដែលមិនលូកដៃភ្លាមជួយកម្លាំងអ្នកប្រជាធិបតេយ្យទីបំផុតរដ្ឋាភិបាលលោកហ៊ុនសែនក៏សម្រេចបង្ក្រាបដោយបាញ់សម្លាប់បាតុករហើយក្រោយមកបកកាន់អំណាចក៏អូសបកប្រឆាំងចូលរដ្ឋសភាជំរុញឲ្យមានការកែតម្រង់ប្រព័ន្ធបោះឆ្នោតក្រោមលក្ខខណ្ឌពីបកប្រឆាំងពេលដឹងថាស្ថាប័ននេះលែងស្ថិតនៅក្រោមអំណាចរបស់ខ្លួនបានទៀតហើយបកកាន់អំណាចក៏រកវិធីរំលាយបកប្រឆាំងនេះតែម្ដងគឺនៅក្រោយការបោះឆ្នោតឃុំសង្កាត់ដែលបកប្រឆាំងដណ្ដើមយកអំណាចមូលដ្ឋានបានហើយនោះក្រោយរំលាយបកប្រឆាំងហើយគឺមួយឆ្នាំក្រោយមកប្រទេសកម្ពុជាមានការបោះឆ្នោតសភាដែលពុំមានបកសង្គ្រោះជាតិចូលរួមនោះទេ
បកកណ្ដាលអំណាចបដូរប្រព័ន្ធបោះឆ្នោតបន្តបង្ក្រាបក្រុមប្រឆាំងបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយឯករាជ្យសហជីពការងារអង្គការមិនមែនរដ្ឋាភិបាលមេដឹកនាំបកប្រឆាំងមួយរូបគឺលោកសំរងស៊ីបាននិរទេសខ្លួនហើយចំណែកឲ្យលោកកឹមសុខានិងអ្នកនយោបាយសំខាន់ៗក្នុងបកត្រូវបានចាប់ខ្លួននិងកាត់ទោសហើយហាមមិនឲ្យធ្វើនយោបាយរហូតដល់5ឆ្នាំថែមទៀតនៅពេលដែលបកកណ្ដាលអំណាចអស់ក្រុមខ្លាំងប្រកួតជាមួយខ្លួនហើយពេលនោះការបោះឆ្នោតជាតិនៅឆ្នាំ2018ប្រៀបដូចជាការប្រណាំងសេះលើសង្វៀនប្រកួតដែលគ្មានគូប្រកួតគណៈនោះសហរដ្ឋអាមេរិកនិងអឺរ៉ុបឆ្លើយតបដែរដោយដាក់ទណ្ឌកម្មលើមន្ត្រីពុករលួយរដ្ឋបတ်ការអនុគ្រោះពន្ធប្រព័ន្ធពាណិជ្ជកម្មតែទោះជាបែបនេះក្តីលោកហ៊ុនសែនបានអូសប្រទេសទាំងមូលទៅពឹងផ្អែកនយោបាយនិងសេដ្ឋកិច្ចពីប្រទេសចិនវិញទោះបីជាដឹងថាបំណុលចិនអាចคล้ายជាអន្ទាក់បំណុលនិងឥទ្ធិពលអាក្រក់ក៏ដោយក្រុង Washington សឹងតែភ្លេចថាប្រទេសកម្ពុជាធ្លាក់ក្នុងគន្លងចិនរហូតដល់ឆ្នាំ2019ពេលមួយដែលសហរដ្ឋអាមេរិកបានឃើញនៅកិច្ចព្រមព្រៀងចម្លងដែលអនុញ្ញាតឲ្យចិនស្ថាបនាមូលដ្ឋានទ័ពជើងទឹកនៅសមុទ្ររៀមទើបសហរដ្ឋអាមេរិកភ្ញាក់ខ្លួនសហរដ្ឋអាមេរិកភ្ញាក់ខ្លួនខ្លាំងគឺនៅចុងអាណត្តិលោក Donald Trump នោះតែម្ដងចូលដល់អាណត្តិលោក Joe Biden ទើបសហរដ្ឋអាមេរិកភ្ញាក់ខ្លួនខ្លាំងជាងមុនហើយបញ្ជូនមន្ត្រីជាន់ខ្ពស់ជាហូហែមកជួបលោកហ៊ុនសែនអំពីមូលដ្ឋានទ័ពនៅរៀមទ័ពជើងទឹកនៅរៀមដែលអាចនឹងក្លាយជាមូលដ្ឋានទ័ពជើងទឹកចិនអំពីស្ថានភាពប្រជាធិបតេយ្យប្រទេសកម្ពុជាតែរបបនៅភ្នំពេញយកត្រចៀកម្ខាងស្ដាប់ប៉ុន្តែម្ខាងទៀតស្ដាប់ចិនហើយយកចិត្តទុកដាក់ស្ដាប់ជាងស្ដាប់សហរដ្ឋអាមេរិកទៅទៀតតែពេលនេះដូចជាចង់ហួសពេលទៅហើយគឺកម្ពុជាធ្លាក់ក្រោមឥទ្ធិពលចិនខ្លាំងទៅហើយជាមួយនឹងបំណុលហក់ឡើងដូចភ្នំដូច្នេះឥឡូវនេះនៅសប្តាហ៍ក្រោយលោក Joe Biden នឹងមកកាន់ប្រទេសកម្ពុជាដើម្បីចូលរួមប្រជុំកំពូលអាស៊ានសហរដ្ឋអាមេរិកលោកហ៊ុនសែនថ្លែងអួតអាងថាលោក Joe Biden បានសម្រេចមកកាន់ប្រទេសកម្ពុជាតាមការអញ្ជើញរបស់លោកវត្តមានរបស់លោក Joe Biden និងមេដឹកនាំបណ្ដាប្រទេសប្រជាធិបតេយ្យនឹងនាំឲ្យរបបភ្នំពេញចាត់ទុកថាខ្លួនគេកំពុងតែមានព្រៀបយ៉ាងពិតប្រាកដលើក្រុមប្រឆាំងគឺលើការតស៊ូការទូតមិនតែប៉ុណ្ណោះក្រុងភ្នំពេញថាអ្នកនយោបាយក្នុងស្រុកទាំងអស់សុទ្ធតែមានសេរីភាពគឺលើកលែងតែក្រុមអ្នកនយោបាយរត់ទៅក្រៅប្រទេសតែប៉ុណ្ណោះដូច្នេះប្រព័ន្ធប្រជាធិបតេយ្យនៅតែទទួលបានការរាក់ទាក់ពីមេដឹកនាំសហរដ្ឋអាមេរិកនិងក្រុមប្រចាំប្រទេសទោះជាយ៉ាងណាក៏ដោយមជ្ឈដ្ឋានអ្នកប្រជាធិបតេយ្យគិតថាវត្តមានលោក Joe Biden ដែលមានវត្តមាននៅប្រទេសកម្ពុជាពេលដ៏ខ្លីខាងមុខនេះគួរតែលើកឡើងឲ្យដាច់ស្រេចថាប្រទេសកម្ពុជាដើរតាមបន្ទាត់ប្រជាធិបតេយ្យត្រឹមត្រូវឬក៏ដើរលើផ្លូវបែបផ្ដាច់ការទៅមុខទៀតហើយរដ្ឋការលោក Joe Biden ផ្ទាល់ក៏ត្រូវកំណត់យុទ្ធសាស្ត្រចុងក្រោយរបស់ខ្លួនដែរថាតើសហរដ្ឋអាមេរិកគួរបន្តចាត់ទុកប្រទេសកម្ពុជាជាដៃគូប្រយោជន៍ឬជាដៃគូចំនួនពិតប្រាកដលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា